នេះគឺជាវិឡា King A វិឡាដ៏ប្រណិតនៅក្នុងគម្រោងបូរីដ៏ល្បីឈ្មោះមួយនៅស្រុកខ្មែរគាត់តែចូលមកដល់ភ្លាមក៏លេចមើលឃើញសម្ភារៈការតុបតែងខ្ញុំគិតថាmaster bedroom នេះគឺជាបន្ទប់មួយនៅក្នុងក្តីសម័យរបស់បងប្អូនជាច្រើនហើយបន្ទប់នេះធំមែនតើណាមិនមែនគ្រាន់តែផ្នែកបងប្អូនឃើញទេនៅខាងក្រោយខ្ញុំតែបានបែងចែកលំហទៅជាបន្ទប់ទឹកហើយមាន walk in closet ដល់ទៅ2សម្រាប់បុរសនិងនារីអញ្ចឹងបន្ទប់នេះគឺសម្រាប់មេគ្រួសារតែម្ដងហើយឥឡូវយើងចាប់អារម្មណ៍ផ្នែកដំបូងនៃខ្ញុំកំពុងតែឈរនេះខាងក្រោយខ្ញុំគឺជាក្រេកេងដ៏ធំមួយខាងមុខនេះគឺជាសាឡុងនៅខាងមុខដើម្បីអាចឲ្យអកូនស្វាមីភរិយាឬក៏ម្ចាស់ផ្ទះដែលជាមេគ្រួសារអាចអង្គុយមើលទូរទស្សន៍រីឡែកកំសាន្តនៅពេលដែលរួចរាល់ពីការងារឬក៏ពីជំនួយរបស់ខ្លួនអញ្ចឹងទៅទំហំគឺធំមែនទែនបើស្្វីត្បិតតែសម្ភារៈច្រើនក៏ប៉ុន្តែផ្ទៃប្រើប្រាស់ទាំងមូលមើលទៅគឺតាក់ចិត្តខ្ញុំហើយតលាយហើយអ្វីដែលជាចំណុចដែលខ្ញុំតាក់ចិត្តខ្ញុំជាងគេហើយខ្ញុំចាប់ចិត្តគឺការប្រើប្រាស់ពណ៌និងសម្ភារៈគ្រឿងសង្ហារឹមមើលទៅគឺពណ៌ដិតដែលបង្ហាញអំពីភាពច្បាស់លាស់ភាពចាស់ទុំរបស់មេគ្រួសារអញ្ចឹងវាបង្ហាញអំពីភាពស្រស់ស្អាតមួយផលិតភាពមួយផងដែរឥឡូវយើងទៅខាងក្រោយបន្តិចដើម្បីមើលពីការរៀបចំទូទៅនៅក្នុងបន្ទប់ Master Bedroom នេះក៏ព្យាយាមទាញយកពលឺនឹងចោលចូលមកកាន់បន្ទប់ផងដែរហើយការរៀបចំដូចខ្ញុំបានលើកឡើងប្រាប់បងប្អូនអញ្ចឹងគឺសម្ភារៈវិញគឺច្រើនមែនតើក៏ប៉ុន្តែច្រើនមិនធ្វើឲ្យបន្ទប់ស្កេកស្កាទេមើលទៅមានសម្ដាប់ធ្នាប់ល្អស្អាតហើយខ្ញុំពេញចិត្តការរៀបចំបែបនេះដែលជាគោលគំនិតនៅក្នុងការរៀបចំមួយដែលខ្ញុំពេញចិត្តបែបជាពណ៌សង្គត់សង្គមសម្ភារៈច្រើនក៏ប៉ុន្តែផ្ដល់នូវភាពប្រណិតនិងភាពឯកជនដល់ម្ចាស់ផ្ទះឥឡូវយើងចូលមកកាន់ផ្នែកនេះវិញខ្ញុំគិតថាប្រហែលជាមានតែវិឡា King A នេះទេដែលមាន working closet ដល់ទៅ2ហើយមានភាពស្រស់ស្អាតបែបនេះហើយ work in closet ដែលខ្ញុំបង្ហាញបងប្អូនដំបូងនេះគឺសម្រាប់ស្ត្រីខ្ញុំគិតថាផ្នែកនេះគឺជាផ្នែកមួយដែលតាក់ទាញស្ត្រីច្រើនមែនតើគាត់ត្រូវការប្រើប្រាស់ជាប្រចាំណៃសម្រាប់ work in closet របស់គាត់ដើម្បីឲ្យមានសម្ដាប់ធ្នាប់ហើយសម្ភារៈគ្រឿងអលង្ការរបស់គាត់ក៏អាវអីហ្នឹងគឺច្រើនអញ្ចឹងត្រូវការកន្លែងមួយដែលមានផាសុកភាពហើយធំទូលាយហើយខ្ញុំសរសើរអ្នកដែលរៀបចំជាគំរូមែនតើនៅពេលចូលមកដល់ភ្លាមឃើញថាមានស្បែកជើងច្រើនមែនតើបងប្អូនឃើញនៅខាងក្រោមនេះស្បែកជើងគ្រប់ brand ទាំងអស់ហើយកាអាវវិញគឺដាក់តាំងបានច្រើនអញ្ចឹងវាបង្ហាញថាអេបើសិនជាស្ត្រីគាត់មានអវ៉ាន់ច្រើនគាត់មានសម្ភារៈច្រើនក៏ដាក់ទៅអត់មានភាពចាអៀតដែរមើលទៅរៀបរយស្អាតស្អាតហើយនេះគឺជាទូមួយដែលតាំងជាគ្រឿងអលង្ការហើយគោលគំនិតនៅក្នុងការរៀបចំនៅក្នុង work in closet នេះក៏ដូចគ្នាទៅនឹងបន្ទប់គេងការប្រើប្រាស់ពណ៌អីគឺស្តៀងគ្នាwork in closet បន្ទប់សម្លៀកបំពាក់ណាសម្ភារៈមួយចំនួនរបស់បុរសកាន់តែតាក់ទាញចំណាប់អារម្មណ៍របស់ខ្ញុំហើយជាទូទៅបុរសអត់ចូលចិត្តភាពសាមញ្ញច្រើនណាស់អញ្ចឹងគាត់គ្រាន់តែមានកន្លែងមួយដែលអាចទុកដាក់សម្ភារៈបានសមរម្យងាយស្រួលសម្រាប់គាត់គឺស័ក្តិសមក៏ប៉ុន្តែសម្រាប់ខ្ញុំសម្ប័យតែបន្ទប់នេះក៏វាធំណាស់អញ្ចឹងធំទូលាយនៅក្នុងការរៀបចំងាយស្រួលក្នុងការបត់បែនមែនតើបើសិនជាយើងដើរវិញទៅបីសម្ភារៈច្រើនក៏អត់មានភាពចង្អៀតទេណាទាំង work in closet សម្រាប់ស្ត្រីឬក៏ work in closet សម្រាប់បុរសនេះបាទអញ្ចឹងបន្ទប់នេះក៏មានការរៀបចំស្រដៀងគ្នាទៅនឹងភាពស៊ីមេទ្រីគ្នាជាមួយនឹងគោលគំនិតនៅក្នុងការដេកខាងក្នុងទៅនឹងបរិវេណទាំងមូលក៏ប៉ុន្តែនៅមានចំណុចមួយទៀតនៅក្នុង master bedroom នេះដែលខ្ញុំអត់ទាន់បានបង្ហាញបងប្អូនគឺរៀនថាខាងមុខនេះអញ្ចឹងផ្លិចប្រាប់បងប្អូនតាំងពីដើមតាំងពីទៅរៀនហាលនេះគឺវាជាចំណុចមួយដែលតាក់ទាញហើយខ្ញុំនឹងប្រាប់ថាតើរៀនហាលមានសារៈសំខាន់មកទៅសម្រាប់បន្ទប់ដែលយើងប្រើប្រាស់ជាប្រចាំថ្ងៃនេះហើយគឺជាចំណុចពិសេសបន្ថែមដែលធ្វើឲ្យបន្ទប់ Master Bedroom នេះកាន់តែតាក់ចិត្តខ្ញុំដោយសារតែមានវេរ៉ង់ដាឡើងធំមែនតើបើសិនជាវេរ៉ង់ដាឬក៏រៀនហាលនេះជាការតុបតែងរបស់ខ្ញុំខ្ញុំនឹងបន្ថែមរូបជាតិមួយចំនួនដើម្បីលើកសម្រស់អង្គុយញ៉ាំកាហ្វេព្រឹកឡើងឬក៏អានព័ត៌មានមួយចំនួនដើម្បីឲ្យធ្វើអារម្មណ៍របស់យើងកាន់តែស្រស់ស្រាយហើយអ្វីដែលធ្វើឲ្យកាន់តែស្រស់ស្រាយនោះគឺរុក្ខជាតិជុំវិញផ្ទះនៅក្នុងគម្រោងបុរីផ្ទាល់តែម្ដងគឺធ្វើឲ្យបរិយាកាសគឺកាន់តែមានភាពបៃតងកាន់តែមានលក្ខណៈធម្មជាតិជាងមុនផងដែរអញ្ចឹងសម្រាប់ Master Bedroom នេះខ្ញុំពេញចិត្តមែនតើដែលមានពហុមុខងារតែម្ដងគ្រប់សពទាំងកន្លែងស្នាក់នៅទាំងកន្លែងប្រើប្រាស់ហើយកន្លែងសម្រាប់លំហែសម្រាប់ម្ចាស់ផ្ទះផងដែរនៅជាន់ទី1នេះនៅសាលបន្ទប់មួយទៀតដែលខ្ញុំនឹងបង្ហាញបងប្អូនហើយបន្ទប់មួយនេះបាទតាមការមើលឃើញរបស់ខ្ញុំគឺពិតជាស័ក្តិសមសម្រាប់បន្ទប់កូនដែលមានវ័យ18ឆ្នាំចុះ
ឬក៏បន្ទប់សម្រាប់ភ្ញៀវក៏បានដែរអាចនឹងរៀបចំទៅតាមតម្រូវការជាក់ស្ដែងដែលបងប្អូនចង់រៀបចំហើយបើតាមអ្វីដែលខ្ញុំមើលឃើញតែម្ដងខ្ញុំគិតថាបើសិនជាផ្ទះដែលគេហឋានវិឡាដែលធំបែបនេះបន្ទប់នេះស័ក្តិសមសម្រាប់បន្ទប់ភ្ញៀវនៅពេលដែលគាត់ចង់មកស្នាក់នៅឬក៏មកគេងរយៈពេលយូរអញ្ចឹងទៅដើម្បីពិភាក្សាការងារឬក៏ធ្វើការអញ្ចឹងបើកលេចទៅមើលបរិវេណទូទៅវិញបន្ទប់សម្រាប់ភ្ញៀវឬក៏បន្ទប់សម្រាប់កុមារបន្ទប់សម្រាប់កូនក៏ពិតមែនក៏ប៉ុន្តែទំហំគឺធំមែនតើធំហើយមានការរៀបចំផ្ទៃដាច់ពីគ្នាទៀតកន្លែងស្នាក់នៅផ្សេងហើយនៅខាងក្រោយនោះគឺជាបន្ទប់ទឹកឬក៏កន្លែងសម្រាប់យើងអាចដាក់តុសិក្សាក៏បានហើយគឺបន្ទប់ working closet ទៀតអញ្ចឹងវាបរិវេណធំទូលាយហើយការរៀបចំវិញគឺបានស្អាតស្អាតចាប់ផ្ដើមបន្តមកកាន់ជាន់ទី2នៅក្នុងវិឡាដែលខ្ញុំធ្វើបទបង្ហាញជូនបងប្អូនថ្ងៃនេះមកដល់ជាន់ទី2នេះមានរឿងគួរឲ្យចាប់អារម្មណ៍ពីរគណៈពេលដែលខ្ញុំបានដឹងសោះទី1គឺមានបន្ទប់ធំមួយដែលស្រដៀងគ្នាទៅនឹង Master Bedroom ហើយនៅមានបន្ទប់ពិសេសមួយទៀតអញ្ចឹងដបូងគេខ្ញុំសូមបង្ហាញបន្ទប់ដែលធំជាងគេនៅជាន់ទី2នេះតែម្ដងទំហំជាក់ស្ដែងនៅក្នុងបន្ទប់មួយនេះដែលខ្ញុំហៅថាបន្ទប់ទី4គឺមានទំហំអាចនឹងប្រហែលជាមួយនឹង Master Bedroom ដែលសារតែមានចំណុចគួរឲ្យកត់សម្គាល់ចំនួន2ទី1គឺមានបរិវេណក្រេកេងគឺធំទូលាយទី2គឺមាន work in closet ដល់ទៅ2ដែលដូចគ្នាជាមួយនឹង master bedroom តែម្ដងដូច្នេះមានន័យថាវិឡាមួយនេះគឺមាន master bedroom 2ធំដូចគ្នាហើយមានការរៀបចំស្រដៀងគ្នាខ្លាំងមែនតើហើយតាមការស្រមើលមើលគំនិតនៅក្នុងការតុបតែងការរៀបចំបន្ទប់នេះគឺស័ក្តិសមជាមួយនឹងគូស្វាមីដែលទើបតែរៀបការថ្មីថ្មោងមើលទៅ sweet sweet ហើយការរៀបចំបែប romanticហើយអ្វីដែលគួរឲ្យកត់សម្គាល់គឺពីផ្ទៃប្រើប្រាស់មួយទៅផ្ទៃប្រើប្រាស់មួយមានការផ្សារភ្ជាប់គ្នាបានល្អមែនទែនពីមួយផ្នែកទៅមួយផ្នែកណាអញ្ចឹងឥឡូវយើងមកចាប់អារម្មណ៍បរិវេណក្រេកេងនេះមុនគេការរៀបចំមើលទៅអ្វីដែលជាចំណុចតាក់ចិត្តខ្ញុំនៅតែជាចំណុចមួយដែលខ្ញុំលើកឡើងតាំងពីខាងដើមផ្ទៃប្រើប្រាស់គឺផ្សារភ្ជាប់គ្នាជាមួយនឹងធម្មជាតិខាងក្រៅហើយបន្ទប់នេះបើសិនជាការពេញចិត្តមកខ្ញុំវិញគឺខ្ញុំចូលចិត្តជាងគេដោយសារតែនៅខាងលើអញ្ចឹងមានអារម្មណ៍ថាស្រឡះល្អមានខ្យល់មានពន្លឺចេញចូលគ្រប់គ្រាន់ហើយស្ងប់ស្ងាត់ហើយជាពិសេសគឺជាបន្ទប់មួយដែលវាស័ក្តិសមនៅក្នុងការបត់បែនដែរបើសិនជាបងប្អូនអត់មានតម្រូវការក្នុងការរៀបចំសម្រាប់គូស្វាមីភរិយាថ្មីថ្មោងទេបន្ទប់នេះគឺខ្ញុំគិតថាបើជាខ្ញុំនឹងរៀបចំតែជាស្ទូឌីយោសម្រាប់ថតវីដេអូឬក៏រូបភាពផ្សេងៗឥឡូវយើងបន្តទៅទៀតទៅខាងក្រោយបន្តមកទៀតនេះគឺជា working closet សម្រាប់បុរសឬក៏កន្លែងដាក់សម្លៀកបំពាក់សម្ភារៈផ្សេងៗទំហំដូចគ្នាដូចតែខ្ញុំបានលើកឡើងអញ្ចឹងដូច master bedroom តែម្ដងធំទូលាយមានកន្លែងដាក់ទុកដាក់នោះបានច្រើនអញ្ចឹងនេះគឺជាគំនិតមួយនៅក្នុងការរៀបចំដែរសម្រាប់បងប្អូនទាំងអស់គ្នាបើសិនជាបន្ទប់នីមួយៗមានការបែងចែកផ្ទៃប្រើប្រាស់មួយៗបានស្អាតហើយដាក់ឯវ៉ាន់បានស្អាតអញ្ចឹងវាមើលទៅមានសណ្ដាប់ធ្នាប់មែនតើហើយខ្ញុំពេញចិត្តនឹងការរៀបចំបែបនេះមើលទៅធំទូលាយអត់ស្មុគស្មាញពេកទេសម្រាប់បុរសមិនចាំបាច់មានទូតាំងឲ្យដូចនារីអញ្ចឹងឥឡូវយើងទៅមើលខាង work in closet នៅបន្ទប់ខាងនារីវិញម្ដងអ្វីដែលខ្ញុំមើលឃើញសម្រាប់ work in closet នៅនេះគឺមើលឃើញថាគេព្យាយាមទុកលំហដែលទំនេរទៅជាលំហមួយដែលអាចប្រើប្រាស់បានសម្រាប់តម្រូវការផ្ទាល់ខ្លួនព្យាយាមសែវមែនតើគ្រប់ space ទាំងអស់មើលទៅដូចជាប្លង់នេះអញ្ចឹងបើសិនជាយើងអត់មានគំនិតនៅក្នុងការ interior ឬក៏តុបតែងខាងក្នុងអញ្ចឹងទេអាចនឹងទុកចោលក៏ប៉ុន្តែ interior designer បានតុបតែងផ្នែកនេះទៅជាតុសម្រាប់អង្គុយ make up ឬក៏តុសម្ភារៈផ្សេងៗដែរបើសិនជាបងប្អូនមានតម្រូវការសម្រាប់ការងារក៏ខ្ល้ายទៅជាកន្លែងសម្រាប់អង្គុយធ្វើការក៏បានដែរវាស័ក្តិសមហើយមើលទៅគឺអត់មានភាពស៊ីមេទ្រីគ្នាចូលទៅឲ្យមានភាពឆ្កោងនោះទេហើយនៅនេះខ្ញុំចាប់អារម្មណ៍មួយទៀតហើយដោយសារតែមានបន្ទប់ទឹកដែលមានការរៀបចំផ្ទៃខាងក្នុងហ្នឹងមានភាពពិសេសហើយមានចំណុចដែលតាក់ចិត្តខ្ញុំហ្នឹងច្រើនបន្ទប់ទឹកនេះមើលទៅរូបរាងស្រដៀងបន្ទប់ទឹករបស់ Master Bedroom ដែរហើយអ្វីដែលខ្ញុំចង់បន្ថែមអ្វីដែលខ្ញុំមើលឃើញលើពីបន្ទប់ Master Bedroom គឺវាតែខ្ញុំបាននិយាយនៅក្នុងបន្ទប់ទឹកមុនណាគឺផ្ទាំងនេះផ្ទាំងជញ្ជាំងត្រូវបានរៀបជាការ៉ូឡើងតែម្ដងអញ្ចឹងវាផ្ដល់ភាពងាយស្រួលហើយវាលើកសម្រាប់បន្ទប់ទឹកដែរបើសិនជាយើងទុកជញ្ជាំងដែលសទៅវាងាយនឹងបន្លាក់ឬក៏ត្រូវទឹកអញ្ចឹងពិបាកសម្អាតមែនតើតាមពិតទៅបន្ទប់នេះមានចំណុចដែលគួរតែលើកឡើងមកនិយាយច្រើនមែនតើដំបូងគាត់ថានិយាយបរិយាយប្រាប់បងប្អូនតែបន្តិចទេក៏ប៉ុន្តែដោយសារតែមានចំណុចតាក់ចិត្តច្រើនក៏ព្យាយាមលើកមកបង្ហាញបងប្អូនឲ្យអស់ហើយនៅមានចំណុចមួយទៀតដែលខ្ញុំចង់បង្ហាញបងប្អូនដោយសារតែនៅបន្ទប់នេះក៏មានវេរ៉ង់ដាផងដែរ
នេះគឺជាបន្ទប់គេងទី5និងបន្ទប់គេងទី6ជាបន្ទប់ដែលត្រូវបានរៀបចំសម្រាប់កូនប្រុសនិងកូនស្រីបន្ទប់ទាំងពីរនេះគឺមានភាពធំទូលាយហើយបាននិយមពីលំហប្រើប្រាស់វិញគឺបត់បែនតាមតម្រូវការតែម្ដងបើមើលពីការតុបតែងបន្ទប់ទាំងពីរវិញគឺជាបន្ទប់នៅក្នុងក្តីសម័យរបស់កូនប្រុសកូនស្រីជាពិសេសគឺស័ក្តិសមជាមួយនឹងវីឡាដ៏ស្កឹមស្កៃមួយនេះមិនទាន់អនឡាញនៅសល់បន្ទប់មួយទៀតដែលសប្រាយខ្ញុំមែនតើចឹងកុំឲ្យខាត់ពេលតាមដានទស្សនាជាមួយនឹងខ្ញុំបន្តអរនេះគឺជាបន្ទប់ជួបជុំគ្រួសារដែលនៅជាន់ខាងលើខ្ញុំពេញចិត្តមែនតើនៅពេលដែលអ្នកដែលរៀបចំផ្ទៃប្រើប្រាស់ខាងក្នុងត្រូវបានកាត់មួយផ្នែកទៅជាបន្ទប់ជួបជុំគ្រួសារដែលយើងតែងតែមើលរំលងផ្ទះឬក៏វីឡាធំធំភាគច្រើនអត់សូវសម្បូរដែលទុកលំហមួយទៅជាបន្ទប់ជួបជុំគ្រួសារអញ្ចឹងខ្ញុំគិតថានេះគឺជាបន្ទប់មួយដែលអាចឲ្យគ្រួសារកាន់តែមានទំនាក់ទំនងជាមួយនឹងគ្នាកាន់តែច្រើនហើយអ្វីដែលខ្ញុំស្រឡាញ់បំផុតនៅពេលដែលចូលមកកាន់បន្ទប់មួយនេះគឺការរៀបចំដេកោការប្រើប្រាស់ពណ៌ទាំងមូលគឺមើលទៅគឺស្រស់ស្អាតខ្លាំងមែនទែនគឺមើលទៅប្រណិតណាស់ទាំងគ្រឿងក្រៅដែលគេដាក់ដើម្បីលម្អផ្ទះគឺស្រស់ស្អាតហើយខ្ញុំចូលចិត្តការតុបតែងការដេកោអញ្ចឹងទៀតនៅពេលដែលឃើញបន្ទប់ស្រស់ស្អាតអញ្ចឹងមានអារម្មណ៍ថាអូមានសេចក្តីសុខខ្លាំងហើយដូចខ្ញុំបានលើកឡើងអញ្ចឹងខ្ញុំស្រឡាញ់លំហនេះមែនតើវាធ្វើឲ្យគ្រួសារគឺអាចទំនាក់ទំនងជាមួយគ្នាបានកាន់តែច្រើនគណៈពេលឥឡូវយើងសម្បូរ social media យើងអត់សូវបានទំនាក់ទំនងឬក៏និយាយគ្នាដូច្នេះនេះគឺជាបន្ទប់មួយនៅពេលដែលគ្រួសារសម្រាប់ពីការសិក្សាសម្រាប់ពីការងារសម្រាប់ពីជំនួញអាចមកជួបជុំគ្នានិយាយអំពីរឿងរ៉ាវផ្សេងៗដែលជាផ្នែកមួយធ្វើឲ្យគ្រួសារកាន់តែមានភាពកក់ក្ដៅជាងមុនហើយខ្ញុំគិតថាប្រហែលជាមានបងប្អូនច្រើនដែលពេញចិត្តការរៀបចំលំហប្រើប្រាស់បែបនេះហើយជាមួយនឹងការនៃគួរបែបនេះដូច្នេះងាយស្រួលហើយដោយសារតែក្រុមហ៊ុនពេញហួតផ្ទាល់នៅពេលដែលយើងឆ្លងការនៃគួរបែបនេះគឺមានការរៀបចំជូនតែម្ដងដូច្នេះទិញបានទាំងផ្ទះទទួលបានការនៃគួរដូចគ្នាជាមួយនឹងផ្ទះគំរូហើយការរៀបចំស្អាតចឹងអត់ស្ទាក់ស្ទើរនៅក្នុងការទទួលយកការនៃគួរបែបនេះដូច្នេះបងប្អូនអាចសាកសួរបន្ថែមជាមួយនឹងព័ត៌មានលម្អិតតាក់ទងជាមួយនឹងការនៃគួរការរៀបចំលើផ្ទះគំរូនេះបាននៅសល់មួយចំនួនទៀតដែលខ្ញុំចង់បន្ថែមតាក់ទងជាមួយនឹងការធ្វើបទបង្ហាញថ្ងៃនេះដូច្នេះមកបង្ហាញរបស់ខ្ញុំតាក់ទងជាមួយនឹងវីឡាបងប្អូនបានឃើញហើយទាំងការបង្ហាញបងប្អូនអំពីគុណសម្បត្តិនៃផ្នែកខាងក្រៅក៏ដូចជាផ្នែកខាងក្នុងហើយអ្វីដែលខ្ញុំមើលឃើញគឺខ្ញុំបានឃើញភាពពិសេសជាច្រើននៃវីឡាមួយទីតាក់ទងជាមួយនឹងផ្នែកស្ថាបត្យកម្មគឺមានការរៀបចំបានស្អាតខ្លាំងមែនទែនហើយដូចដែលខ្ញុំបានលើកឡើងសម្រាប់នៃផ្ទះរូបរាងនៃផ្ទះស្ថាបត្យកម្មនៃផ្ទះគឺជាចំណុចពិសេសមួយក៏ប៉ុន្តែអ្វីដែលយើងពិបាករកបំផុតដែលលើពីសម្រាប់នៃផ្ទះនេះគឺសហគមន៍របស់គម្រោងបរិយាផ្ទាល់បុរីនៅទីនេះត្រូវបានរៀបចំ master plan យ៉ាងពិសេសមែនទែនទៅលើលំហបៃតងសួនធំធំដែលខ្ញុំហ៊ាននិយាយថាគឺជាគំរូនៃការអភិវឌ្ឍបុរីមួយដ៏អស្ចារ្យគឺមានការគិតគូរច្បាស់លាស់ទៅលើស្ថាបត្យកម្មគិតគូរច្បាស់លាស់ទៅលើរចនាសម្ព័ន្ធផ្សេងៗទៀតនៅក្នុងបុរីមានផ្លូវធំធំជាសហគមន៍មួយដែលខ្ញុំពេញចិត្តខ្លាំងមែនទែនអញ្ចឹងហើយនេះគឺជាចំណុចពិសេសដែលខ្ញុំមើលឃើញនៅក្នុងការធ្វើបទបង្ហាញថ្ងៃនេះសង្ឃឹមថាវីដេអូមួយនេះបងប្អូននឹងបានឃើញអំពីសម្រស់និងគុណតម្លៃរបស់បុរីពេញហួតហើយបើសិនជាបងប្អូននៅមានសំណួរឬក៏ចង់ដឹងពីព័ត៌មានបន្ថែមតាក់ទងជាមួយនឹងវីឡា King A មួយនេះនឹងចង់បានព័ត៌មានកាន់តែលម្អិតបងប្អូនអាចទៅអ្នកទំនងទៅកាន់លេខទូរស័ព្ទដែលខ្ញុំដាក់នៅលើវីដេអូមួយនេះអរគុណបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលជាមួយខ្ញុំទស្សនាការធ្វើបទបង្ហាញវីឡា King A វីឡាខ្នាតធំមួយនិងជាវីឡាដែលមានសម្រស់ស្អាតមួយប្រចាំបុរីពេញហួតអរគុណម្ដងទៀតហើយសង្ឃឹមថាយើងនឹងជួបនៅវីដេអូក្រោយៗទៀត